បាទសូមស្វាគមន៍រីករាយពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាសូមតាមដានជាមួយនឹងព័ត៌មានឆ្នេះម្ដីមញូរបស់ខ្ញុំម៉ាត់ថ្ងៃនេះនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយថាដែលមានចំណងជើងថាពូកែគូមែនរូបកំនូដាក់កំពុងតែល្បីខ្លាំងដែលគូដល់វិចិត្រតកលក្ខមុខកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទសូមជួយជាសៀមរិះមួយ ស្រាប់ស្ក្រែពីជាវនិងរូបកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្ទាប់ទៀតប្រចាំថ្ងៃបាទក៏សូមរីករាយសំណាបជាមួយខ្ញុំបាទដូចតទៅនេះកាលពីពេលថ្មីថ្មីនេះនៅក្នុងបណ្ដាសង្គម Facebook បានមានការចាប់អារម្មណ៍ជាខ្លាំងទៅលើរូបកំនូប៉ុន្មានសន្លឹកដែលឃើញហើយសំទុះដែលយើងមិនទាន់ស្គាល់នៅឡើយនោះទេចំពោះម្ចាស់រូបកំនូទាំងនេះដែលបានគូររូបមើលទៅហាក់បីដូចជាស្រដៀងបន្តិចហាក់បីដូចជាមានការខុសប្លែកខ្លាំងនិយាយរួមគឺកំប្លែងតែម្ដងក្នុងនោះដែរយើងក៏សង្កេតឃើញថាមានរូបកំនូរបស់កម្ពុជាតារាចម្រៀងប្រៀបសវត្តផងដែរដែលធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាសង្គម Facebook មានការផ្ញើផ្អើលជាខ្លាំងដែលមើលទៅពិតជាអស់សំណើចខ្លាំងណាស់ក្នុងនោះដែរក៏មានម្ចាស់ដាក់ចំណងជើងថាវិចិត្រតកអើយកុំបាច់គូអីគូបញ្ជាក់ថាចំពោះរូបកំនូទាំងអស់នេះគឺគ្រាន់តែជាការគូលេងកំសាន្តតែប៉ុណ្ណោះមិនមានគោលបំណងបង្អាប់អីនោះឡើយ ហើយមួយវិញទៀតនោះកម្ពុជាតារាចម្រៀងប្រៀបសវត្តក៏ជាបុគ្គលម្នាក់ដែលត្រូវបានប្រជាជនខ្មែរចាត់ទុកជាបុគ្គលគំរូនិងមិនដែលមានព័ត៌មានអសរូវនោះទេបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតកតងជាមួយនឹងបានវិចិត្រករបាទបានគូរូប គំនូបានតារាល្បីៗដែលកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងបណ្ដាសង្គម Facebook ផងដែរបាទជាចុងបញ្ចប់នៃព័ត៌មាននេះរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យបាទនៅលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងក៏សូមអរគុណបាទនិងសូមជម្រាបលា